សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតណែនាំឲ្យបិញ្ឈប់ការអនុញ្ញាតបើកអាជីវកម្មបាញ់កំភ្លើងស៊ីបសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានបញ្ជាឲ្យសារាចរណែនាំបិញ្ឈប់ការអនុញ្ញាតឲ្យបើកអាជីវកម្មបាញ់ស៊ីបឬអាជីវកម្មបាញ់កំភ្លើងស៊ីវិលថ្មីនៅទូទាំងប្រទេសជាពិសេសនៅខេត្តប្រសេហានុជៀសវាងកើតមានបញ្ហា សម្ដេចបានសង្កត់ធ្ងន់ថាអាជីវកម្មប្រភេទនេះជារឿងមិនចាំបាច់ហើយត្រូវងាកទៅពង្រឹងការទ្រពពីនិតទីតាំងអាជីវកម្មដែលកំពុងដំណើរការការណែនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែធ្វើឡើងនៅក្នុងពិធីប្រកាសដាក់ឲ្យអនុញ្ញាតជីផ្លូវការតាមវិធីជីវពិសេសជំរុញការវិនិយោគនៅក្នុងខេត្តរះសេហានុឆ្នាំ2024នាថ្ងៃទី31ខែមករា សម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ថាការបើកអាជីវកម្មបាញ់10ថ្មីថ្មីជារឿងមិនចាំបាច់ហើយអាជ្ញាធរត្រូវត្រួតពិនិត្យលក្ខណៈប័ណ្ណបញ្ជីបច្ចេកទេសនៅរាល់បੰដាទីតាំងអាជីវកម្មបាញ់10ចាស់ចាស់ដែលកំពុងដំណើរការ សម្ដេចបានបញ្ជាក់ថាបើកន្លែងខ្លះសុំអញ្ញាបានហើយអត់ធ្វើអីយកធ្វើឲ្យរត់ឆ្នាំអញ្ចឹងបិទចោលតែម្ដងហើយកន្លែងដែលប្រតិបត្តិដែលមានអញ្ញាបានពីមុនដូចនៅកន្លែងកងតបនេះមួយនុយត្រូវត្រួតពិនិត្យឲ្យបានច្បាស់ការគ្រប់គ្រងឲ្យបានច្បាស់គុំឲ្យមានបញ្ហា លើកនេះសម្តេចនាយករដ្ឋមន្ត្រីមិនត្រាំអោយមានការបើកអាជីវកម្មបាញ់ស៊ីបថ្មីនៅខេត្តប្រសេះអនុទិតនោះទេថែមទាំងបញ្ជាអោយបិទទីតាំងអាជីវកម្មបាញ់ស៊ីបនៅក្នុងខេត្តនេះចំនួន2ទីតាំងដែលកំពុងដំណើរការទៀតផងសម្តេចបានមានប្រសាសន៍ថា ក្លឹបបាញ់កំភ្លើងឯកជនព្រោះតែបើកត្រូវមានសិទ្ធិទិញកំភ្លើងទិញគ្រាប់ហើយយកទៅណាมันចាំបាច់តែម្ដងទៅមកខេតព្រះសេហនុក៏បាញ់កំភ្លើងហើយទីតាំងកងទ័ពដែលមានទីលានបាញ់កុំចាំបាច់បើកឲ្យមានអាជីវកម្មដើម្បីជំនស៊ីវិលទៅបាញ់អីຕົកឲ្យតែទីហ៊ានបាញ់ទៅល្អជាង អីដាមឡុងឌីម៉ងអភិបាលរងខេត្តព្រះសេះនោះបានឲ្យដឹងថានៅថ្ងៃទី31ខែមករាឆ្នាំ2024ថារដ្ឋបាលខេត្តព្រះសេះហនុគាំទ្រចំណាត់ការរបស់សម្តេចនាយករដ្ឋមន្ត្រីចំពោះការបတ်ទីតាំងអាជីវកម្មបាញ់ស៊ីបឯកជនទាំង២ទីតាំងនៅភូមិសាសខេត្តនេះក៏ដូចជាការហាមប្រាមមិនអោយមានការបើកអាជីវកម្មនេះតទៅទៀតដែលរដ្ឋបាលខេត្តនឹងចាប់អនុវត្តចាប់ពីពេលនេះតទៅអីដាមបានបញ្ជាក់បន្ថែមថាយើងយកច្បាស់ថាអ្វីជាប័ណ្ណបញ្ជីមកមក របបសម្ដេចធិបតីនេះជារឿងត្រមត្រើបបំផុតដោយសារខាត់ព្រះសេហានុនេះជាទីតាំងសក្តានុពលទេស្ជោធម្មជាប្រីប្រឹក្សាឆ្នេកកោះជាដើមដែលជាគោដៅនៃការត ե ះទៀងភញូទេស្ជោដែលយើងមិនចាំបាច់បង្កើតទីតាំងបាញ់សិបនេះទេ អីដាមឌីម៉ងយោថាច umnatka នេះនឹងជួយពង្រឹងសន្តិសុខសំដាប់ធ្នាប់របស់ខេត្តដែលបម្រើឲ្យតេទៀញអ្នកទេសចរនិងអាចបង្កើនទំនុកចិត្តដល់អ្នកវិនិយោគហើយអាចចូលរួមចំណែកទប់ស្កាត់ការប្រាស្រ័យអាវុធខុសច្បាប់ក៏ដូចជាចរាចរអាវុធខុសច្បាប់ផងដែរ លោកប៉ាចាន់រឿនប្រធានវិជាស្ថានប្រជាធិបតេយ្យកម្ពុជាសាស្ត្រចំពោះវិធានការរបស់សម្តេចធិបតីហ៊ុនម៉ាណែក្នុងកិច្ចអន្តរកម្មទៅលើ activities បាញ់ស៊ីបនេះដែលលោកយល់ស្របថាជារឿងមិនចាំបាច់នៅក្នុងសង្គមហើយដែរក៏លងមកកើតមានអនាថាបតេយ្យមួយចំនួនជុំវិញការបាញ់បោះសេរីនៅក្នុងភូមិសាសខេតប្រសេហានុ លោកបានមានប្រសាសន៍បន្ថែមថាកិច្ចការនេះជារឿងល្អដល់បីរដ្ឋបន្តឹងការកันកាប់អាវុធនិងគ្រឿងជាតិផ្ទុះនេះជាពិសេសបង្ការការបាញ់បោះអាណាធិបតេយ្យនានានៅក្នុងកម្ពុជាយើងជាពិសេសក្រុងព្រះសីហនុហើយជាយន្តការការពារសន្តិសុខសวัสดิភាពប្រជាពលរដ្ឋដែលរស់នៅក្បែរទីតាំងអាជីវកម្មហាត់បាញ់កំភ្លើងទាំងនោះផងដែរលោកប៉ាចាន់រឿនយល់ថាបញ្ហាអាវុធយុទ្ធភណ្ឌនេះបើមិនអាចគ្រប់គ្រងបានច្បាស់លាស់ទេនោះអាចកើតមានសោកយន្តកម្ម ជាជាថាហេតុណាមួយជាជាពំខានហើយគន្លែងហាត់បាញ់កំភ្លើងទាំងនេះគឺសម្រាប់បម្រើដល់អ្នកមានសមត្ថភាពដើម្បីពង្រឹងបច្ច័យកទេសប្រាស្រាស់កំភ្លើងប៉ុន្តែជារួមជាហានិភ័យក្នុងសង្គមមួយដែលត្រូវរត់បន្តឹង ចំណែកលោកហ៊ូវ៉ាន់ឌីទីប្រឹក្សាសមាគមទេសចរកម្ពុជាក៏បានបង្ហាញការគាំទ្រផងដែរថានេះជាផ្នែកមួយនៃការពង្រឹងសន្តិសុខនិងសម្ដាប់ធ្នាប់សាធារណៈដែលកន្លងមកធ្លាប់កើតមានករណីបាញ់ប াস អាណាធបតីកើតឡើងຕົວយ៉ាងក្នុងភូមិសាសខេត្តប្រេសិះអនុផ្ទាល់ លោកយល់ថាការប្រាស្រ័យកំភ្លើងដូចជាការផ្ដោកម្លាំងមួយដល់អ្នកកັນកັບកំភ្លើងតាមក្នុងករណីរាត់លុបបំបត្តិឬកាត់បន្ថយបានកាន់តែច្រើនកាន់តែល្អដែលផ្ដល់ផលសុខភាពដល់ប្រជាពលរដ្ឋក្នុងខេត្តក៏ដូចជាកបែទីតាំងធ្វើអាជីវកម្មបាញ់ស៊ីបនឹងក៏ដូចជាបង្កើនទំនុកចិត្តសម្រាប់ភ្នៅទេស្ចរជាតិនិងអន្តរជាតិចូលកំសានខេត្តព្រះសីហនុក៏ដូចជាក្នុងប្រទេសកម្ពុជាយើង បន្តែមពីនេះលោកវ៉ាន់ឌីក៏បានលើកទឹកចិត្តដល់អ្នកវិនិយោគនិងម្ចាស់អាជីវកម្មក្លឹបបាញ់កំភ្លើងឯកជនទាំងឡាយបង្រាយការវិនិយោគរវាងខ្លួនទៅលើសេវាកំសាន្តផ្សេងផ្សេងទៀតដែលអាចតែកទៀងភីវទេសចរនៅចម្ពោះមកការហាមប្រាមរបស់រដ្ឋាភិបាលនាពេលនេះទុនលឿននៃប្រព័ន្ធអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះ តែមានបន្ឡែផ្លៃឈើឲ្យបានច្រើតត្រូវទៅតូទឿនទឹកស្អាតឲ្យបានគ្រប់គ្រាន់ផល្លិតដ ாய் វិសុខនឹងទរទោះចិត្តខិតត្បូងខ្មុំ